យល់ហើយតើខ្ញុំនៅជាសត្វគោឬខ្ញុំជាមនុស្សខ្មែរកើតមកជាខ្មែរណាបបួលនេះចេះណាកូនអឺឥឡូវចូលទៅខាងវិចិត្រសិល្បៈវិចិត្រសិល្បៈគឺយើងសិក្សាស្រាវជ្រាវប្រម៉ែប្រមូលយកសិល្បៈណាដែលវាឯកសិល្បៈណាដែលវាឧត្តុង្គឧត្តមសិល្បៈណាដែលវាល្អមានសិភៅទេវិជាស្ថានវិសិទ្ធសិចិត្រសិល្បៈនឹងមានសិភៅទេដឹងវិចិត្រសិល្បៈមានអីខ្លះទេមានច្រើនយ៉ាងណាណាវិចិត្រសិល្បៈមានច្រើនយ៉ាងណាមានសិល្បៈតន្ត្រីមានសិល្បៈណារបាំមានសិល្បៈដែលចងក្រងសម្រាប់ឋានានុក្រមនៃវណ្ណៈភាពខ្មែរតាំងពីសិល្បៈជនបទស្រែចំការឥឡូវខ្ញុំឲ្យឧទាហរណ៍សិល្បៈជនបទស្រែចំការមួយអដូចម្ដេចទៅគេហៅថាសិល្បៈជនបទស្រែចំការឬសិល្បៈមហាជនមានអីគេត្រូវស្រាវជ្រាវលើបរិជ្ជាណាចក្រកម្ពុជាទាំងមូលថាស្រុកភូមិណាទំលាប់លេងស្អីណាដូចភាគខាងម្ដុំសៀមរាបកំពង់ធំខេត្តបាត់ដំបងគេចូលចិត្តត្រុតតែត្រុតនឹងកើតពីណាមកមានប្រពៃណីយ៉ាងម៉េចរបាំត្រុតហ្នឹងណាអាទំលាប់ជំនឿតាក់ទងហ្នឹងមួយតែណាឆៃយ៉ាំណាអានោះសត្វតាជាសិល្បៈមហាជនធម្មតាប៉ុន្តែមានសិល្បៈមួយយ៉ាងទៀតគេហៅថាសិល្បៈជនបទស្រែចំការមើលបងប្អូនជួយប្រាប់មើលសិល្បៈជនបទស្រែចំការមានអីមានត្រដោកមានផ្លុំស្នែងមានផ្លុំបំពង់មានផ្លុំស្លឹកមានលេងឧបករណ៍ភ្លេងដ៏សាមញ្ញដូចជាគោះត្រដោកគោះស្នែងគោះរនាតណាគោះកណ្ដឹងលក្ខនឹងលក្ខរបស់នឹងគឺជាសិល្បៈជនបទដែលត្រូវចងក្រងមកឲ្យខ្មែរដឹងបើមិនចឹងទេកូនឯងហៅខ្ញុំគោហើយអាគោហើយចេះអីជាងស្ថាប័នចេះណាកូនសំឡាញ់គឺពិតជាចេះអញមកនៅស្រុកគេជិត50ឆ្នាំប៉ុន្តែអញមិនភ្លេចទេអញចេះផ្លុំស្នែងណាអញចេះផ្លុំបំពង់អញចេះវាយតដោកអញពិតជាចេះណាអានឹងហើយជាសិល្បៈផ្នែកខាងដូតន្ត្រីយើងចាប់តាំងពីជនបទកម្ពុជាមកវិជាស្ថានអ្នកប្រាជ្ញត្រូវចងក្រងទុកកុំឲ្យវាបាត់បាទបន្ទាប់មកទៀតមានផ្លុំខ្លុយមានស្អីស្អីតទៀតបន្ទាប់មកចេះតាំងពីសាឌីវអីជាដើមណាមកចេះត្រមកចេះអកែនមកចេះរនាតមកចេះតាខេមកចេះតតគ្នាមកចេះគងជាដើមលក្ខនឹងលក្ខរហូតដល់រកាំងអីសពគ្រប់ណាបន្ទាប់មកទៀតសិក្សាពីវងតន្ត្រីវងតូចជនបទនោះយ៉ាងម៉េចវងធម្មតានោះយ៉ាងម៉េចវងប្រពៃណីនោះយ៉ាងម៉េចវងមហាជននោះយ៉ាងម៉េចបន្ទាប់មកទៀតតាក់ទងនឹងចម្រៀងជនបទតើមានអ្វីខ្លះខ្ញុំឲ្យឧទាហរណ៍គ្រាន់តែបတ်បំពេកូនក៏ត្រូវចងក្រងទុកដែរដើម្បីឲ្យខ្មែររៀនយ៉ាងម៉េចទៅខ្មែរសពថ្ងៃវាលេង Facebook វាលេង iPhone វាភ្លេចអស់ហើយវាមិនដឹងឲ្យម៉ែវាបំពេកូនយ៉ាងម៉េចទេណែជាទឹកដមនៃវិចិត្រសិល្បៈណាជាទឹកដមដើមណា
ណារបៀបម្ដាយបំពេកូនបំពេយ៉ាងម៉េចរបៀបឪពុកបំពេកូនបំពេយ៉ាងម៉េចជឿទេបងប្អូនរបស់អស់ហ្នឹងណាយើងចងក្រងសៀមវាចងក្រងស្អាតវារៀបចំអីហើយវាដាក់មានក្បួនមានសភៅវាមានមហាជនសៀមវាមានមោទនភាពចំពោះប្រទេសជាតិវាដោយសារអីពីព្រោះការចងក្រងហ្នឹងតែយើងសប្បាយចិត្តប៉ុណ្ណាសក់ថ្ងៃនេះមានអាក្បួនអស់ហ្នឹងខ្ញុំប្រមូលទុកទាំងអស់សូមបីតាកូនខ្ញុំកើតមកអត់ចូលចិត្តក៏ដោយក៏ខ្ញុំប្រមូលទុកដែរនៅពេលថ្ងៃមួយកាលណាកូនខ្ញុំហាមាត់ណា Daddy I would like to write about Cambodia កូនឯងពេញបឹកមកផ្ទះកូនឯងប្រមូលកូនអាមេរិកកាំងមកធ្វើនិក្ខេបបទមហាបញ្ញាបត្រមកធ្វើនិក្ខេបបទមហាបញ្ញាបត្រក៏អញអត់ខ្វះហើយឯងដែរកាលណាកូនស្រីខ្ញុំហ៎ I want to write about uncle សភៅអង្គរវត្តរាប់រយក្បាលណាឃើញទេអើហើយចង់និយាយពីប្រពៃណីខ្មែរ Come on ខ្ញុំទៅវត្តខ្ញុំមានក្មេងមកសួរលោកពូជំរាបសួរលោកពូខ្ញុំឃើញលោកពូមានបណ្ណាល័យមានការចេះដឹងខាងផ្នែកនេះខ្ញុំឥឡូវនេះ I study political science but I would like to study Cambodian politics.អញ្ជើញក្មួយដាក់ appointment ជាមួយពូមករៀនអូខេគាត់អត់ឲ្យខ្ចីសភៅសភៅដែលរៀនហ្នឹងរហូតដល់មានម៉ាស៊ីនថតចម្លងនៅផ្ទះទុកឲ្យទៀតហើយក្រដាសថតចម្លងអត់គិតលុយទេបើក្មួយពេញចិត្តក្មួយថ្ងៃក្រោយយកក្រដាស500ប៉ាមកយកមករាមមកកញ្ចប់មកមក copy អីចឹងជួយគ្នាទៅបើពពូក៏មានជាសេដ្ឋីពូក្រីក្រប៉ុន្តែមានឧបករណ៍ទាំងអស់មានទូសិភើមានឧបករណ៍ថតមានឧបករណ៍ប្រចាំងមានឧបករណ៍ចម្លងមានគ្រប់ឲ្យតកូនខ្មែររៀនហើយខ្ញុំមានជារាជបណ្ឌិតសភាកម្ពុជាទេណាខ្ញុំជាឯកជនខ្មែរម្នាក់ដែលរស់នៅឯនាយប្រទេសអញ្ចឹងស្ថាប័នអ្នកប្រាជ្ញត្រូវមានរបស់អស់ហ្នឹងណាបន្តមកទៀតស្ថាវិទ្យាស្ថានវប្បធម៌វិចិត្រសិល្បៈហ្នឹងត្រូវមានរបស់អស់ហ្នឹងខ្ញុំទៅឆ្លងមួយទៀតវិជាឋានមនុស្សសាសនិងវិជាសាសសង្គមណាណាអាហ្នឹងគេហៅថា institute ណាណា for study of humanity ណា and sociology មានសភៅបោះពុំយ៉ាងម៉េចណាមនុស្សសាសមើលទៅសួររាជនិតិភាមើលខ្មែរសំគាល់មនុស្សខ្មែរណាណាតាមរយៈមនុស្សសាសហ្នឹងមានអីខ្លះគេធ្វើដូចម្ដេចដើម្បីសម្គាល់ឧទាហរណ៍ថាគេទៅកោះឆ្អឹងខ្មោចមួយនៅក្នុងប្រទេសកម្ពុជាគេអាចសម្គាល់ដឹងបានថាតើខ្មោចហ្នឹងជាខ្មោចខ្មែរឬខ្មោចមែនខ្មែរតើគេសិក្សាយ៉ាងម៉េចក្នុងមនុស្សសាសណាគេសិក្សាយ៉ាងម៉េចចំពោះមនុស្សសាសហ្នឹងណាអញ្ចឹងខ្ញុំកាន់តែឲ្យយោបល់ហកចូលដល់ទី3វិជាស្ថានជីវសាស្ត្រវិជ្ជាសាស្ត្រនិងកសិកម្មណាតែខ្ញុំដូចជាឆ្ងល់ដែរមិនដឹងម៉េចគេយកកសិកម្មមកដាក់ជាមួយនឹងជីវសាស្ត្រហើយវិជ្ជាសាស្ត្រខ្ញុំមិនយល់ទេណាប៉ុន្តែខ្ញុំមិនហ៊ានថាគេខុសព្រោះខ្ញុំអត់ដឹងកន្លែងខ្លះខ្ញុំអត់ដឹងខ្ញុំអត់ហ៊ានថាគេខុសទេគេដាក់ថាវិជាស្ថានជីវសាស្ត្រវិជ្ជាសាស្ត្រនិងកសិកម្មអូខេបានណាប៉ុន្តែនៅក្នុងជីវសាស្ត្រខ្មែរនៅក្នុងវិជ្ជាសាស្ត្រខ្មែរ
មានក្បួនខ្នាតចេញមកប្រមាណដែលវិទ្យាស្ថានបានចងក្រងបើមានខ្ញុំសុំតេញយកទាំងអស់ខ្ញុំសុំតេញយកមកទុកនៅស្រុកនេះអត់មានរៀនផងអូខេបន្តមកទៀតវិទ្យាស្ថានវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាណាខ្ញុំចង់ដឹងថារហូតដល់សប្តាហ៍នេះយើងប្រើ iPad យើងប្រើ iPhone យើងប្រើ smartphone យើងប្រើ computer សប្តាហ៍នេះអក្សរខ្មែរ font ខ្មែរដែលបានផលិតឡើងហ្នឹងណាខ្ញុំនិយាយពាក្យក្រក់មួយអាឆ្កែណាផលិតអាហ្នឹងរេនដិតសភាកម្ពុជាអ្នកផលិតទេ font ខ្មែរដែលប្រើសប្តាហ៍នេះអាណាអ្នកផលិតមកជួយប្រាប់ខ្ញុំវិញទៅfun ខ្មែរដែលប្រើសង្ហើយក្នុង iPhone នៅក្នុង smartphone នៅក្នុង computer electronic ទាំងអស់ unicode fun ទាំងអស់ដែលប្រើនៅក្នុងសហនៅក្នុងពិភពលោកជា unicode ខ្មែរអ្នកណាអ្នកផលិតរាជបណ្ឌិតសភាកម្ពុជាអ្នកផលិតឯងហើយចុះអាវិទ្យាស្ថានវិទ្យាសាស្ត្របច្ចេកវិទ្យានឹងមិនក៏វាអត់ឃើញផលិតអីសពថ្ងៃនេះខ្ញុំប្រើ iPhone កញ្ចាស់មួយនេះណាខ្ញុំប្រើ iPhone កញ្ចាស់មួយនេះអូខេខ្ញុំប្រើ iPhone កញ្ចាស់មួយនេះខ្ញុំ install ខ្មែរ keyboard ខ្ញុំ install ខ្មែរ keyboard សម្រាប់វាយខ្ញុំអត់ហ៊ានបើកកគូតវាទេពីព្រោះ keyboard ដែលគេរៀបចំសម្រាប់ឲ្យខ្ញុំប្រើនៅក្នុងណា keyboard ដែលគេរៀបចំឲ្យខ្ញុំប្រើហ្នឹងសិតតែជា keyboard ដែលវាយជា apps ដែលគេឲ្យ download អត់គិតថ្លៃហើយកាលណាគេឲ្យ download អត់គិតថ្លៃកាលណាគេឲ្យ download អត់គិតថ្លៃគឺគេមានកគូតប្រហោងពោលគឺស្អីដែលខ្ញុំចុចទៅហ្នឹងគេថតយកបានអញ្ចឹងនៅពេលដែលខ្ញុំ install អា keyboard ហ្នឹងខ្ញុំបិទកគូតវាដល់ពេលខ្ញុំបិទកគូតវាមិនឲ្យអាក្តារចុចហ្នឹងគេស្រង់យកទិន្នន័យបានជួនកាលចុចវាចាញ់ខ្មែរជួនកាលចុចទៅអត់ចាញ់ទេ The functions of such a keyboard does not work properly because the developer of such a keyboard require me to open back door by claiming that they can send me an update. Actually, I open my back doors for them to take advantage of dataand possible hacking to my iPhone អញ្ចឹងដើម្បីកុំឲ្យ iPhone ខ្ញុំនឹងគេងាយហែកខ្ញុំត្រូវបិទកគូតវាណាកូននាងគេងមិនសាក់ងាប់បាត់ហើយកូនមិនសាក់អត់មានចេះធ្វើ keyboard unicode ទេគេងមិនសាក់គាត់បង្កើតអង្គលីលេខណាអញ្ចឹង25ឆ្នាំហើយហ្វុនខ្មែរណារាជការខ្មែរអត់បង្កើតទេឆ្នាំ1991ខ្ញុំតាក់ទងទៅស្រុកខ្មែរមានអា KIO ទេដំបូងគឺ KIO ខ្មែរ in office នឹងគឺជាហ្វុនខ្មែរអេឡិចត្រូនិកដំបូងមិនមែន Unicode ទេជា Nan Unicode Fund ដែល created ឡើងសម្រាប់គណៈបកប្រជាជនប្រើសិភៅហើយនឹងឯកសារមួយចំនួនសរសេរជាភាសាខ្មែរសម័យនោះគឺប្រើ KIO បន្ទាប់មកបានមានលីមុនរីឯហ្វុនដតៃទៀតសិតតែជាហ្វុនរាយរង
ដែលចម្លងតគ្នាណាដែលចម្លងតគ្នាហើយរហូតមកដល់ពេលនេះប្រទេសកម្ពុជារាជការអត់មានចាត់តាំងហ្វុនខ្មែរទេរាជបណ្ឌិតសភាកម្ពុជាមានវិជាឋានវិជាសាស្ត្រនិងបច្ចេកវិទ្យាគ្រាន់តែហ្វុនខ្មែរមិនក៏ធ្វើមិនកើតណាណាពួកអាស័យអន្តិសនៅក្នុងពួកអ្នកវិជាសាស្ត្រនៅក្នុងរាជបណ្ឌិតសភាវាធ្វើអីម៉ោង2រាជបណ្ឌិតសភានឹងមានអាពួកខ្លៅវាត្រួតវាមានតែឈ្មោះវាមានតែវិជាស្ថានវិជាសាស្ត្របច្ចេកវិទ្យាប៉ុន្តែវាអត់ធ្វើអីកើតក្នុងរយៈពេល20ឆ្នាំជាងនេះបើសិនជាពិតជាធ្វើការងារត្រឹមត្រូវណាខ្មែរត្រូវ submit ទៅកាន់Apple ឲ្យដាក់ភាសាខ្មែរជាស្វ័យប្រវត្តិឲ្យដាក់ជាភាសាខ្មែរស្វ័យប្រវត្តិនៅក្នុងប្រព័ន្ធណាប្រព័ន្ធ iOS របស់ Apple គឺម៉ាស៊ីន Apple ត្រូវមានជំរើស keyboard ជាខ្មែរតែម្ដងមើលសៀមសៀមគេមានបងប្អូនវាមិនក៏សៀមគេមានមកពីគេរៀបចំកូរ៉េក៏មានណាវៀតណាមអឺជាមានដែរខ្ញុំភ្លេចមើលទៅខ្ញុំទៅមើលបន្តិចណាមិនដឹងជាឯងអីវិជាឋានវិជាសាស្ត្របច្ចេកទេសអាចកដអីបើអត់ធ្វើការណាស្រុកមានលុយមានកាក់កកុកមិនបានធ្វើមិនកើតបើធ្វើមិនកើតទេជួលគេធ្វើជួលគេធ្វើទៅហើយ copyright សម្រាប់ប្រទេសកម្ពុជាទៅវាមិនក៏មិនធ្វើលោកអ្នកមើលខ្ញុំមិនកុហកទេណាកាលណាយើងចូលទៅក្នុង keyboard ណានៅក្នុង Apple keyboard ណាវាអត់មានខ្មែរវាអត់មានខ្មែរទេឃើញទេវាអត់មានខ្មែរ keyboard ទេវាអត់មានណាលោកអ្នកមើលវាអត់មានទេវាអត់មានទេយើងត្រូវប្រើ third party keyboard ហើយអា third party keyboard ហ្នឹងក៏ខ្មែររាជការខ្មែរអត់ធ្វើដែរណាយើងគិតមើលណាវិជាស្ថានរាជបណ្ឌិតសភាកម្ពុជាមានតែឈ្មោះស្ថាប័នតែអត់ធ្វើអា Unicode Fund ក៏អត់ធ្វើអា keyboard ក៏អត់ធ្វើអត់ធ្វើទេយើងប្រទេសជាតិរស់នៅ25ឆ្នាំមកហើយយើងគួរណាស់តែ integrate ភាសាខ្មែរចូលទៅក្នុង Apple system integrate ភាសាខ្មែរចូលទៅក្នុង Android system integrate ភាសាខ្មែរចូលទៅក្នុង computer system of all brands all operating software allsystem and all platforms សប្តាហ៍ថ្ងៃហ្នឹងណាណាសប្តាហ៍ថ្ងៃហ្នឹង
ខ្ញុំ install keyboard ក្នុងទូរស័ព្ទខ្ញុំត្រូវបិទកកូតហើយជួនកាលទៅនៅពេលដែលខ្ញុំប្រើ application software ណាមួយដែលតាក់ទងនឹងសន្តិសុខខ្ញុំខ្ញុំត្រូវលុបចោលទាំងអស់ក្នុង iPhone ខ្ញុំហើយ reinstall ថ្មីដោយឥតហ៊ានដាក់ខ្មែរ keyboard ទេខ្ញុំអត់ហ៊ានដាក់ខ្មែរ keyboard ទេខ្មែរ keyboard ខ្លះតែគេឲ្យខ្ញុំប្រើសម្រាប់ offline អត់មានបើកកកូតក៏ខ្មែរ keyboard ហ្នឹងលួចបើកកកូតទូរស័ព្ទខ្ញុំដើម្បីយក data ដែរអញ្ចឹងពីម្ដងទៅម្ដងខ្ញុំតែងតែលុបអា keyboard ហ្នឹងចោលតែធ្វើម៉េចខ្ញុំអត់វាយខ្មែរកើតក៏ខ្ញុំយក keyboard យកមកបិទកកូតហើយជួនកាលដោយសារខ្ញុំបិទកកូត keyboard ហ្នឹងក៏មិនឲ្យគេចម្លងយកបានអា keyboard ហ្នឹងវាអត់ដែរខ្ញុំត្រូវលុបចោលទៀតហើយ keyboard ណាដែលគេអត់បិទកកូតដល់ពេលយកមកបន្លាវាជាមួយនឹងតារាងសម្រាប់វាយវាបាត់អក្សរប្រទេសជាតិយើងប៉ុណ្ណឹងមានវិទ្យាស្ថានបច្ចេកវិទ្យានិងវិទ្យាសាស្ត្រហ្នឹងមិនក៏មិនធ្វើណាម៉ាយកមកអួតថាអឺវិទ្យាស្ថានវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាខ្ញុំសួរដូចឆោតអាវិទ្យាស្ថានវិទ្យាសាស្ត្រនិងបច្ចេកវិទ្យានឹងធ្វើស្អីបានបើ keyboard នឹងអត់បាននោះណាវិទ្យាស្ថាននឹងទៅធ្វើអីបានហើយចុះមិនក៏មិនធ្វើណាវិទ្យាស្ថានរបស់រាជបណ្ឌិតសភាកម្ពុជាត្រូវបង្កើត fund ខ្លួនឯងសពថ្ងៃនេះ fund ប្រើ OS ខ្មែរ OS ទេណាហើយអា package fund នៅក្នុងខ្មែរ OS ហ្នឹង download មកជួនកាលមក virus ទៀតមេរោគមកជាមួយទៀតតែមិនប្រយ័ត្នទេបាត់ឡើយណាហើយខ្មែរ OS ហ្នឹងកើតឡើងដោយពួក NGO ធ្វើទេណាមិនបានជាខ្មែរមិនបានជាស្ថាប័នរដ្ឋាភិបាលកម្ពុជាអត់មានមានតែឈ្មោះវិទ្យាស្ថានតែអត់មានយល់ទេណាដូច្នេះឲ្យមកទល់ពេលនេះខ្មែរអត់មានស្តង់ដានៅក្នុង keyboard របស់ iOS និង Android ទេអត់មានហើយសូមជ្រាបឥឡូវតទៅទៀតវិទ្យាស្ថានភាសាជាតិ20ផ្លាយឆ្នាំខ្ញុំនៅតែល្អមិនបានខ្មែរ20ផ្លាយឆ្នាំបើវាយសិចវិញចេះរហូតដល់36ក្បាច់លើបើប្រើឆ្នាំសម្រាប់ទៀតចេះចង់ងាប់ណាចង់អា69 88ក៏ចេះដែរណាចុះមិនបានជាភាសាជាតិយើងអត់មានវចនានុក្រមវចនានុក្រមដែលបោះពុំចាញ់ពីរាជបណ្ឌិតសភាកម្ពុជាគឺជា spell checker dictionaryគឺជា spell checker dictionary អាវចនានុក្រមក្របក្រហមហ្នឹងណាគឺជា spell checker dictionary វាមិនមែនជា dictionary of definition ទេមិនមែនជាវចនានុក្រមដែលនិយមន័យទេគឺគ្រាន់តែជាមេពាក្យហើយនឹងសម្គាល់របៀបសរសេរមកទល់នឹងពេលនេះអត់មានទេអត់មានការបោះពុំផ្សាយអីទាំងអស់មានយើងទៅដោនឡូតយកមកកប៉ែកកប៉ុកអាហ្នឹងមានប៉ុន្តែជាទម្រង់ការត្រឹមត្រូវអត់មានទេបើលោកអ្នកណារកឃើញទម្រង់ការត្រឹមត្រូវក្នុងភាសាជាតិសូមប្រាប់ខ្ញុំផង
ខ្ញុំនឹង download យកមកដើម្បីបោះពុំឲ្យចងក្រងជាសភៅសម្រាប់មើលណាបន្តមកទៀតណាវិជាស្ថានតំណាក់តំណងអន្តរជាតិកម្ពុជាណាស្អីទៅអាវិជាស្ថានតំណាក់តំណងអន្តរជាតិកម្ពុជាគ្រាន់តែសរសេរសរខ្មែរក៏ខ្ញុំដឹងសរសេរមិនខុសដែរវិជាស្ថានតំណាក់តំណងអន្តរជាតិវាអត់មានអន្តរជាតិកម្ពុជាទេណាពេលព្រោះនៅពេលដែលយើងប្រើថាអន្តរជាតិកម្ពុជាហ្នឹងវាខុសទៅហើយវិជាស្ថានតំណាក់តំណងអន្តរជាតិមិនមែនអន្តរជាតិកម្ពុជាទេប៉ុន្តែអាហ្នឹងទុកឲ្យខុសចុះវាមិនអីទេបន្តិចតួចឥឡូវហ្នឹងសៀវភៅតាក់ទងនឹងតំណាក់តំណងអន្តរជាតិ The Cambodian language ណា The books in Cambodian language សៀវភៅតំណាក់តំណងអន្តរជាតិសៀវភៅពិធីការអន្តរជាតិមានខ្ញុំឃើញមានបោះពុំផ្សាយណាប៉ុន្តែគឺជាសៀវភៅប្រែខ្ញុំបានទិញសៀវភៅពិធីការនឹងតំណាក់តំណងអន្តរជាតិពីរាជបណ្ឌិតសភាកម្ពុជាមកមើលហើយសៀវភៅនឹងជាសៀវភៅប្រែលោកអ្នកប្រាជ្ញម្នាក់ហ្នឹងគាត់យកសៀវភៅបរទេសមកគាត់ប្រែជាភាសាខ្មែរសូម្បីតែយកសៀវភៅហ្នឹងមកប្រែក៏ខ្ញុំសរសើរដែរតែអាសៀវភៅហ្នឹងប្រែខុសទៀត I bought two books published by the Royal Academy of Cambodia on diplomatic protocols and international relations ខ្ញុំទិញបាន2ក្បាលយកមកមើលអ្នកនិពន្ធទិញយកសិភៅបរទេសមួយមកប្រែត្រង់ត្រង់ណាដល់ប្រែត្រង់ត្រង់ហើយដោយសារតែភាសាអង់គ្លេសរបស់គាត់នឹងឬក៏ការយល់ដឹងពីការទូតរបស់គាត់នឹងវាតិចគាត់ប្រែទៅវាខុសទៅទៀតហើយសិភៅនឹងបោះពុំហើយអត់មានកំណែអត់មានណាគេហៅថា first edition second edition មានន័យថាយើងបោះពុំជុំទី1អញ្ចឹងទៅយើងពិនិត្យសារថ្មីយើងកែសម្រួលទៅយើងបោះពុំជុំទី2អត់មានទេបោះពុំហើយដូចខ្មោចអញ្ចឹងដូចខ្មោចងាប់អញ្ចឹងហើមស្ពីងអញ្ចឹងទៅបាទអ្នកណាយកសិភៅនឹងទៅអានណាល្ងងតគ្នាឆោតតគ្នាច្រឡំតគ្នាខុសតគ្នាទៅជាមេរោគនៃសេចក្តីល្ងងខ្លៅទៅវិញវាអត់ចេះពីព្រោះអីពីព្រោះកាលណាយើងបោះពុំអញ្ចឹងហើយយើងអត់កែយើងអត់អាប់ដេតវាអាកំហុសខុសឆ្គងនៅក្នុងសិភៅនឹងវាខុសតែរហូតណាបងប្អូនយល់ទេអញ្ចឹងទី1អាសិភៅការទូតអស់ហ្នឹងគឺប្រែពីបរទេសមកហើយប្រែនឹងណាប្រែនឹងប្រែអ្នកនិពន្ធលោកប្រែម្នាក់ឯងណាណាអ្នកនិពន្ធនឹងលោកប្រែម្នាក់ឯងហើយដល់ពេលលោកប្រែម្នាក់ឯងគ្មានអាណាជួយប្រែក៏លោកណាលោកបោះពុំក្រោមឆាត់ក្រោមម្លប់នៃរាជបណ្ឌិតសភាកម្ពុជាប៉ុន្តែគេចាត់ទុកថាជាវណ្ណកម្មឯកជនគ្មានអាឆ្កែណាយកចាត់ទុកដាក់ជួយជ្រោមជ្រែងគ្នាដល់អញ្ចឹងទៅគាត់បោះពុំទៅអញ្ចឹងលក់តាមអញ្ចឹងទៅលក់ដាច់ក៏ដាច់ទៅលក់មិនដាច់ទេក៏អត់ដាច់ទៅណាហើយរាជការខ្មែរមិនព្រមទៀមទាឲ្យស្ថាប័នអ្នកប្រាជ្ញនឹងធ្វើឲ្យត្រឹមត្រូវទេរាជការខ្មែរខ្ញុំជួបមន្ត្រីនៅក្នុងក្រសួងការបរទេស
ខ្ញុំជួបតាំងពី94 95ណាខ្ញុំធ្លាប់ទិញយកកម្រងឯកសារពីក្រសួងការបរទេសមួយចំនួនយកមកទុកនៅក្នុងបណ្ណាល័យខ្ញុំខ្ញុំសួរក្រសួងការបរទេសហ្នឹងខ្ញុំសួរថាកាលហ្នឹងវាមុនបើកស្ថាភូមិភូមិសាលាភូមិរដ្ឋបាលខ្ញុំថាហ្វមជុំការទូតបើប្រទេសកម្ពុជាយើងយ៉ាងម៉េចមានន័យថាមេគានយោបាយការទូតយើងណាយើងយកតាមវិន័យក្រមបែបណាគ្នាសួរមកវិញបងពូស្អីទៅអាហ្វមជុំការទូតខ្ញុំថាហ្វមជុំការទូតយើងវាត្រូវមានយើងមានចៅក្រសួងយើងមានរដ្ឋមន្ត្រីក្រសួងការបរទេសណាយើងមានទីស្តីការរដ្ឋមន្ត្រីក្រសួងការបរទេសអញ្ចឹងគណៈរដ្ឋមន្ត្រីសម្រេចថាអ្នកការទូតយើងហើយនិងបុគ្គលិកនៃក្រសួងការបរទេសទាំងអស់ហ្នឹងត្រូវអនុវត្តតាមមេគាក្រមវិន័យការទូតបែបណាឧទាហរណ៍ថាអាមេរិកគេមានដោយសារគេជាមហាអំណាចណាState Department ហ្នឹង conduct foreign policy based on school of foreign services ដែលគេតាក់តែងចងក្រងអញ្ចឹងប្រទេសថៃឡង់គេអនុវត្តណាមេគាក្រមវិន័យការទូតតាមអង់គ្លេសណា the diplomatic implementation by the ministry of kingdom of Thailand it's based on the formation and discipline of the British foreign services model ណាអង់គ្លេសគេអនុវត្តកិច្ចការទូតគេតាម model របស់អង់គ្លេសជប៉ុនគេអនុវត្តកិច្ចការទូតគេតាម model របស់អង់គ្លេសណាអប្រទេសកម្ពុជាយើងពីសម័យបកូណារហូតដល់សម្ដេចនរោត្តមសីហនុគឺអនុវត្តកិច្ចការទូតតាមមេគាក្រឹត្យវិន័យនៃសាលាការទូតបារាំងយក model តាមបារាំងណាហើយដល់ពេលយើងខ្មែរនៅក្នុងសម័យរដ្ឋកម្ពុជាសាធារណរដ្ឋប្រជាមានិតកម្ពុជាមន្ត្រីការទូតអនុវត្តការទូតតាមមេគាក្រឹត្យវិន័យណានៃវិជាការទូតប្លុកសង្គមនិយមប៉ុន្តែយើងរៀនការទូតពីវៀតណាមណាអញ្ចឹងណាអសប្ដងថ្ងៃនេះនៅប្រទេសចិនគេអនុវត្តក្រឹត្យវិន័យដោយការបូកបញ្ចូលក្រឹត្យវិន័យមេគាក្រឹត្យវិន័យនៃការទូតរបស់អង់គ្លេសរបស់បារាំងបូកបញ្ចូលពីក្រឹត្យវិន័យការទូតរបស់កុម្មុយនីសហើយអ្នកដែលធ្វើ initiation of diplomatic formation and organization of the works of the Ministry of Foreign Affairs is done by Chu Enlai ហើយដល់ពេលសម័យ Deng Xiaoping គាត់អនុវត្តមេគាក្រឹត្យវិន័យការទូតតាម model ដែល Chu Enlai បង្កើតពីឆ្នាំ1952មកណាឆ្នាំ49ចិនក្រហមបានជ័យជំនះនៅប្រទេសចិនរបៀបរៀបចំមេគាការទូតគឺមេគាការទូតរៀបចំតាមហ្វមចុងបារាំងលាយអង់គ្លេសបូកកុម្មុយនីសបង្កើតបាននៅមេគាក្រឹត្យវិន័យមួយដើម្បីធ្វើការឥឡូវហ្នឹងសម្ដេចហ៊ុនសែននៅប្រទេសកម្ពុជាបានបើកសាលាមួយហៅថាសាកលវិទ្យាល័យទំនាក់ទំនងកិច្ចការអន្តរជាតិ
របៀបបើកសាលាហ្នឹងគឺសម្ដេចហ៊ុនសែនហើយនឹងអ្នកដែលរៀបចំសាលាហ្នឹងគឺចង់ធ្វើសាលាហ្នឹងរបៀបដូចសិង្ហបុរីព្រោះសិង្ហបុរីគេមានអា University of Foreign Affairs គេហ្នឹងគេហៅថា Institute of International Affairs ដែលគេដាក់ឈ្មោះថា Laken Yeo Institute នៅប្រទេសវៀតណាមគេបង្កើតស្ថាប័នមួយគេហៅថាវិទ្យាស្ថានបានសិក្សានយោបាយជាន់ខ្ពស់វៀងអៃគុកដែលលោកហ៊ុនសែនបានទទួលមហាបរិញ្ញាបត្រពីហ្នឹងមានអ្នកខ្លះមើលងាយថាលោកហ៊ុនសែនអត់មានដុកទ័រទេណូលោកហ៊ុនសែនគាត់មាន Doctorate Diploma from the Higher Political Institute វៀងអៃគុកអូខេអញ្ចឹងប្រទេសកម្ពុជាយើងយើងយក Formation ស្អីឧទាហរណ៍ថាយើងក៏លេខមើលមន្ត្រីការទូតជាន់ខ្ពស់នៃប្រជាណាចក្រកម្ពុជាចាប់ដំបូងគឺលោកហៅណាំហុងអញ្ចឹងបើសិនជាយើងក៏លេខមើលបុគ្គលិកលក្ខណៈនៃការចេះដឹងរបស់លោកហៅណាំហុងយើងអាចដឹងថាបើសិនណាជាទីស្តីការរដ្ឋមន្ត្រីក្រសួងការបរទេសខ្មែរអនុវត្តតាមមេគាក្រិតវិន័យនៃការទូតគឺប្រហែលជាយក Formation បារាំងដោយសារលោកហៅណាំហុងគាត់ជា graduate ចេញមកពី École Française École Royale d'Administration ERA ណាលោកហៅណាំហុងគាត់បានបញ្ចប់ការសិក្សាដោយជោគជ័យនៅក្នុងសាលាភូមិន្ទរដ្ឋបាលនិន្នាការជាន់ទំនើបថ្នាក់ឧត្តមណាមានន័យថា he is a graduate ofa higher promotional program of the Royal School of Administration in modern Cambodia ខ្ញុំដូចជាមិនចាំច្បាស់ថាគាត់ចប់ចំនួនទីប្រមាណនេះបើមិនចំនួនទី3ទេគាត់ចប់ចំនួនទី4លោកហៅណាំហុងណាណាលោកហៅណាំហុងគាត់ចប់សាលាភូមិន្ទរដ្ឋបាលថ្នាក់ឧត្តមដូចជាបើមិនចំនួនទី3ទេចំនួនទី4តែគាត់មិនមែនជាចំនួនទី1ចំនួនទី2ទេចំនួនទី2លោកចែមស្ងួនលោកចែមស្ងួនវ៉ាកំហុងសង្ស័យតែចប់ចំនួនទី4វ៉ាកំហុងប្រធានគណៈកម្មការព្រំដែនកម្ពុជានេះបើមិនសង្ស័យតែជាប្រម៉ូទី4ណាសពអានអត់មាននៅក្នុងអូប្រម៉ូទេណាលោកសពអានបានចូលសិក្សានៅសាលាភូមិន្ទរដ្ឋបាលណាតែលោកសុកអានមិនមែនជាអ្នកដែលនៅក្នុងអូប្រម៉ូទេនៅក្នុងថ្នាក់ឧត្តមនេះលោកសុកអានជាសមាជិកបញ្ចប់ការសិក្សាភូមិន្ទរដ្ឋបាលនៅក្នុងថ្នាក់មួយយើងណាអានឹងយើងមើលរបៀបចឹងអញ្ចឹងវិទ្យាស្ថានតំណាក់តំណងអន្តរជាតិនឹងយក Formation ស្អីណាចានីត្រូវតែនិយាយភាសាបរទេសខ្លះព្រោះភាសាយើងកន្លែងខ្លះក៏អត់មាននឹកពាក្យមិនទាន់ណាតែខ្ញុំជាមនុស្សម្នាក់ចំណាំមើលចានីខ្ញុំនិយាយភាសាបរទេសដោយសារខ្ញុំវាមិនសូវចេះក៏ខ្ញុំនិយាយខ្មែរឲ្យស្ដាប់ខ្ញុំមិនដែលភ្លេចទេសៀងពេងសែអត់មានហ្វមចុងការទូតទេលោកសៀងពេងសែមិនមែនជាមន្ត្រីដែលបានទទួលការសិក្សាអប់រំផ្នែកការទូតទេលោកសៀងពេងសែគាត់ជាវិស្វករខាងភូកុបសាសគាត់ជាវិស្វករខាងរ៉ែធម្មជាតិបាទអញ្ចឹងយើងនិយាយថាឥឡូវនឹងរាជនិធិសភាកម្ពុជានឹងមានស្ថាប័នតំណាក់តំណងអន្តរជាតិអី
បានជាចេញមកសក់ទូចនឹងលើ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 ចឹងមកពីអីមកពីអត់មានរៀបចំត្រឹមត្រូវឥឡូវស្ដាប់សក់ទូចមើលមកខ្ញុំសួរហើយសួរដែលដែលណាមតិខ្លះគេថាសក់ទូចនឹងមានមហាបញ្ញាបត្រខាងវត្តសាសប៉ុន្តែនិយាយរឿងប្រវត្តិសាស្ត្រកម្ពុជាសក់ទូចប្លឹងប្លុំប្លាប់កលាប់កាប់ផ្ងាបាយបិនជាបាយបាតបាយត្រៀបជាបាយចក្រច័ន្ទអត់ឃើញសភាពជាអ្នកប្រាជ្ញទេអឥឡូវអ្នកខ្លះទៀតថាសក់ទូចនឹងគាត់ជាប់ដុកទ័រខាងនយោបាយដល់ពេលនិយាយអត់មានតាមត្រឹមត្រូវទេអត់មាន formation ត្រឹមត្រូវទេពេលគាត់និយាយទៅពីទៅពេះទៅបីទៅបាអត់មានក្បាលអត់មានកតុយអត់មានលេខយងអត់មានមូលដ្ឋានអត់មានចក្ខុវិស័យអត់មានទេនិយាយទៅបីទៅបានិយាយប្រហែលមនុស្សឬកំប៉ុងដូចខ្ញុំវាអត់មាននិយាយជាលក្ខណៈជា political scientist ព្រោះអត់មានឃ្លោងអត់មានឃ្លាអត់មាន terminology